ភ្ញៀវទេសចរជាង 6,000 នាក់បានទស្សនាព្រឹត្តិការណ៍សមរាត្រីនៅអង្គរវត្តកាលពីថ្ងៃទី21ខែមីនាឆ្នាំ2022ហាងហេងសុកលៀងយើងខ្ញុំមានទទួលកាត់កញ្ចក់ទ្វារបង្អួចតម្រូវតាមអគារគ្រប់ប្រភេទក្នុងព្រឹត្តិការណ៍សមរាត្រីឬថ្ងៃរះចំកំពូលប្រាសាទអង្គរវត្តមានភ្ញៀវទេសចរទៅទស្សនាទៅដល់ជាង 6,000 នាក់ពីឆ្នាំក្រោយផ្ទុះជំងឺ COVID-19 បើតាមអាជ្ញាធរជាតិអប្សរាបានប្រាប់ឲ្យដឹងថាតាមការប៉ាន់ស្មានរបស់មន្ត្រីជំនាញនៅក្នុងថ្ងៃទី22ខែមីនាឆ្នាំ2022ថាបើទោះបីជាចំនួននេះច្រើនជាងចំនួនភ្ញៀវទេសចរដែលបានចូលមកទស្សនាប្រាសាទអង្គរវត្តរាល់ថ្ងៃក៏ពិតមែនប៉ុន្តែវាមានចំនួនតិចនៅឡើយបើប្រៀបធៀបទៅនឹងឆ្នាំកន្លងទៅលោកបន្តទៀតថាបើនិយាយពីរឿងចំនួននេះគឺវាតិចជាងមុនឆ្ងាយណាស់ជាពិសេសគឺភ្ញៀវបរទេសបើកាលពីមុនគឺច្រើនណាស់ប៉ុន្តែដោយសារស្ថានភាពអញ្ចឹងទៅគឺมันបានច្រើនទេជាមួយគ្នានេះលោកបន្តថែមថាប្រសិនបើស្ថានភាពនៃជំងឺ COVID-19 មានលក្ខណៈល្អប្រសើរជាងនេះជាពិសេសគួរផ្សំជាមួយការដកចេញនៅលក្ខខណ្ឌផ្សេងផ្សេងសម្រាប់ភ្ញៀវទេសចរនោះគេនឹងមានការសង្ឃឹមថានឹងមានភ្ញៀវទេសចរចូលមកលេងប្រទេសកម្ពុជាជាពិសេសគឺនៅប្រាសាទអង្គរវត្តក្នុងព្រឹត្តិការណ៍សមរាត្រីនៅខែកញ្ញាខាងមុខនេះម្ដងទៀតតាមអ្នកជំនាញអាជ្ញាធរជាតិអប្សរាព្រឹត្តិការណ៍សមរាត្រីនៅឆ្នាំនេះកើតឡើងចំថ្ងៃទី21ខែមីនាឆ្នាំ2022នេះដែលគេអាចមើលថ្ងៃរះចំកំពូលកណ្ដាលប្រាសាទអង្គរវត្តប្រសិនបើអាកាសធាតុអំណោយផលល្អត្បិតឆ្នាំនេះមានពពកបាំងបិទបន្តិចក្តីតែគេនៅអាចមើលឃើញព្រះអាទិត្យពណ៌ក្រហមស្រាលរះឡើងចំកណ្ដាលកំពូលប្រាសាទហើយទេសចរបង្ហាញការសប្បាយរីករាយជាខ្លាំងហាងហេងសុកលៀងយើងខ្ញុំមានទទួលកាត់កញ្ចក់ទ្វារបង្អួចតម្រូវតាមអគារគ្រប់ប្រភេទទទួលធ្វើសម្រាប់ផ្ទះអំពីដែកដបោសង្កសីនិងធ្វើពីដានគ្រប់ប្រភេទទំនាក់ទំនងអាស័យដ្ឋានផ្ទះលេខ278ភូមិក្រៅគោសង្កាត់គីឡូម៉ែត្រលេខ6ខណ្ឌឫស្សី9សម្រាប់ព័ត៌មានបន្ថែមទំនាក់ទំនងតាមរយៈទូរស័ព្ទលេខ015 619 236និង012 619 236